មិនហោជាងគេអាសេចខ្ញុំទៅលោកអែមតែឥឡូវទៅលោកអែមគាត់ចុះហើយដល់ពេលកូនឲ្យលេងបាត់តាមនេះឯងទៅបានដើររួចបានធ្វើការឲ្យកើតបងប្អូនណាខ្លះដែលកំពុងតែមានបញ្ហាជំងឺដូចជាបាទលើសជាតិស្ករទឹកនោមផ្អែមឈឺក្រពះពោះវៀនឈឺកម្រងនោមបាទគៀបតសៃឡើងជាតិអាសេចបាទលើសឈាមបងប្អូនណាដែលមានជំងឺបាទខ្សោយផ្លូវភេទបាទឈប់បារម្ភណាបងប្អូនបាទជំងឺទាំងអស់នេះគឺជំងឺដែលខ្ញុំធ្លាប់កើតខ្ញុំធ្លាប់ឈឺបាទតែឥឡូវខ្ញុំជាហើយបងប្អូនចង់ជាដូចខ្ញុំអត់ចង់មានសុខភាពល្អដូចខ្ញុំអត់មកបងប្អូនមកប្រើជាមួយខ្ញុំយិនសិនអមតៈបាក់កែលេខ1បងប្អូនបាទសម្រាប់ព្យាបាលជំងឺដូចបានជំរាបជូនចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់បានបងប្អូនអាចរកទិញបានឬក៏បងប្អូនខលមកតាមលេខទូរស័ព្ទសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំជាហើយបាទសុខភាពខ្ញុំបាទធម្មតារឹងមាំបាទលេងធ្វើទុកអីហើយចឹងខ្ញុំចង់ផ្ដាំថាបងប្អូនអ៊ំពូមីងតាយាយបើគ្មានជំងឺអាការៈដូចខ្ញុំមកជាលើឈាមបាទពីលិះតំណងនោមក្រពះពោះវៀនកំភ្លេចប្រើយិនសិនអមតៈនោះគឺប្រែខ្លាំងណាស់ព្រោះបានប្រើនិយាយរួមជាហ្មងណាអ្នកមានជំងឺទាំង3ហ្នឹងគឺជាប្រកាយពិតពិតហ្មងប៉ុណ្ណឹងដែលពិសេសមិនមែនតែហ្នឹងគឺប្រើទៅគឺបានផលខ្ញុំសាលេបើឡូវបាយបានដេកក៏លក់ដែរដេកស្រួលទីមុនខ្ញុំយូរអសវ័នទៅបានសវ័នដេកសម្រាប់បានទេពេលអ្នកទៅបានស្រួលបានស្រួលបាទពេលហូបទៅបានដេកអសលហូបអើបានមិនរឹងមាំជាងបងស្រីមានអារម្មណ៍ដែរបងសុខចិត្តសុខចិត្តពេលគាត់ស្វាហាប់គាត់អាចដើរឆ្ងាយបានគាត់អាចបើកឡើងណៃបាននឹងសុខចិត្តបាទបាទដល់ពីមុនតណាតនេះបងជូនទៅគេមកគ្រាទៀតសមុនគ្រាបើកឡើងបានតណាក្ដុបជុំទៅចាក់ឆ្នាំចាក់ឆ្នាំគាត់ត្រូវជិះពីក្រោយខ្ញុំខ្ញុំលុបម៉ូតូទៅបងលុបម៉ូតូទៅបងចាក់ឆ្នាំមកពេលដល់មកដល់កន្លែងហ្នឹងតែលោកអត់គាត់ធ្វើបានលុណៃណាការគាត់បាទផ្នែកណាដែរគាត់គាត់ធ្វើជាងគេធ្វើជាងគេអាសេចនឹងទឹកនោមអែមតែឥឡូវទឹកនោមអែមគាត់ចុះហើយចុះហើយ